តែល្អណាមិនបារីក្រុមហ៊ុនមួយអាវយឺតមិនហ្នឹងអាវយឺតមិនហ្នឹង5000ហើយយកដល់មិញដល់អីតោបាទនេះបាច់មិនបារីណាមិនគាត់ចុះចុះយកមកកេះហើយមកកេះឲ្យ50000ទៅ250000នេះនេះបាច់យកmỗi cái lỗ đấy anh nhỉ? Phần nắng ấy à? À phần nắng phần nắng. Nắng bay đúng à? Rồi mê nát lắm. Mê khó nhỉ? Thank you.
ปีแล้วไงประมาณ 5 ปีแล้วจะไปตัวแล้วนะ ยงการ
ាគិតបងនេះ 15,000 នេះបិចបរិយហេរ៉ូពោះខ្មៅនេះពោះវាពណ៌អញ្ចេះពោះខ្មៅតែល្អណាបិចបរិយក្រុមហ៊ុនមួយអាវយឺតមិនហ្នឹងអាវយឺតមិនហ្នឹង 15,000 ហើយយកដល់មិនខ្ញុំដាក់ឲ្យតោះបាទនេះបាច់បិចបរិយណាមិនគាត់ទេចុះយកមកកេះហើយមកកេះអាច 50,000 ទៅ 250,000 បាទនេះបាច់យកចេញនេះ150ដើមហ្នឹងគេទៅមក300ណានិយាយមែន 50,150 ដើមមែនទេដាក់ហៅដាក់ស្គាល់ទៅឲ្យអូបាទនេះយ៉ាងចេញហើយបែកអត់មានឡើងម្ដងម៉ែអានេះឯងយកខ្ញុំជ្រោះអាច 50,150 ដើមគេទៅ Thank you.
Thank you.
นาทอนยังเอาแต่ลายก็ไม่ไปก่อนเอาลูกก่อนกัดเตะ